ួស្តីបាទមិត្តភក្តិទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់ជាទីរាប់អានទាំងអស់គ្នាបាទថ្ងៃនេះគឺជាថ្ងៃពិសេសគឺជាថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ទៅអ្នកទាំងអស់គ្នាមានចែករំលែកសេចក្តីស្រឡាញ់ឲ្យអ្នកដែលជាទីស្រឡាញ់ដែលជាទីរាប់អានរបស់អ្នកដែរទេហើយអ្នកគិតថាបុណ្យនេះគឺជាបុណ្យអ្វីហើយអ្នកគិតថាសេចក្តីស្រឡាញ់របស់អ្នកអាចចែកជូនដល់អ្នកដទៃបានទេសម្រាប់ខ្ញុំបាទវិញគឺចែកជូនដល់អ្នកទាំងអស់គ្នាសេចក្តីស្រឡាញ់របស់ខ្ញុំគឺគុំទេណាដូច្នេះហើយខ្ញុំចែកជូនដល់អ្នកទាំងអស់គ្នាមិត្តភក្តិទាំងអស់គ្នាពេញបេះដូងមកខ្ញុំសូមប្រាប់ថាបុណ្យនេះក្តីស្រឡាញ់ខ្ញុំមានប្រតិថាស្រឡាញ់អ្នកទាំងអស់គ្នាពេញបេះដូងបាទអរគុណច្រើន Still have